បងបងខ្ញុំមាន5វិធីធ្វើឲ្យបងបងទិញរថយន្តជប៉ុនមួយនេះចំណេញលើចំណេញតោះមកមួយខ្ញុំមកចំណេញទី1បងបងទិញទៅគឺចំណេញទៅលើពន្ធផ្លូវម្ដងនេះពន្ធផ្លូវមួយឆ្នាំត្រឹមតែ20ម៉ឺនរៀលទេ។ចំណេញទី2បងបងនឹងទទួលបាន option ទំនើបជាច្រើនបងបងកៅអីច្បែកកៅអី auto អេក្រង់កំសាន្ត Apple CarPlay Android Auto ហើយយើងមានកាមេរ៉ាក្រោយមាន sensor 4ខាងក្រោយទៀតតោះចំណេញទី3បងបងចង់ដឹងថាចំណេញទី3អីអត់មកខាងក្រោយមួយខ្ញុំណា ចំណេញទី3បងប្អូនចំណេញទៅលើការដឹកតែតនឹងការដឹកគឺរយមមួយនេះដឹកបានរហូតជិត1តោនចំណេញទី4ចំណេញទៅលើប្រអប់លេខបងបងប្រអប់លេខ model មួយនេះគឺយើងអាចប្រើជាលេខដៃក៏បានលេខ auto ក៏បានហើយយើងមានភ្ជាប់ជាមួយនឹងកាប់បតាសកាប់បតាសយើងមាន3តង់មាន 2A 4A ជាមួយនឹង 4L ហើយយើងមានប្រព័ន្ធ traction mode មានប្រព័ន្ធកាសចំណោបន្ថែមទៀតប្រើប៉ុង2កាប់បតាស100គីឡូស៊ីត្រឹមតែ5លីត្រកន្លះទៅ6លីត្រកន្លះ អស់បងបងចំណេញប៉ុណ្ណឹងហើយចង់បានបណ្ណាទី model នេះតម្លៃត្រឹមតែ40000ស្ដើងទេបងបងទិញឥឡូវនេះគឺទទួលបានកញ្ចប់ promotion ច្រើនចន្ទទៅទៅអញ្ចឹងចង់ដឹង promotion មានអីខ្លះchat មក Telegram បងអូនឥឡូវនេះឬបងបងដែលចង់ចាប់អារម្មណ៍រំលោះក៏អាចរំលោះបានដែរសូមអរគុណ។